ជប៉ុនបានចាប់ខ្លួនជនសង្ស័យជាបរមម្នាក់បន្ទាប់ពីអតីតនាយករដ្ឋមន្ត្រីជប៉ុនលោក Abe Shinzo ត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗក្រោយរងការបាញ់ប្រហារកំឡុងពេលថ្លែងសន្ទរកថាមួយក្នុងទីក្រុងណារាភាគខាងលិចប្រទេសជប៉ុននេះបាទតាមការចេញផ្សាយរបស់ព័ត៌មាន NAK នៅថ្ងៃសុក្រទី8ខែកក្កដាឆ្នាំ2022 NAK បានឲ្យដឹងទីថាមានស្នូក្របកំព្លើងត្រូវបានគេលឺនៅពេលលោក Abe កំពុងថ្លែងសន្ទរកថាសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតមួយនៃបកជនមក កណបកសេរីប្រជាធិបតេយ្យគណៈការបោះឆ្នោតសភាជនកភពជប៉ុននឹងធ្វើឡើងនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះមកទូននឹងពេលនេះគេមិនទាន់ដឹងពីស្ថានភាពរបស់លោកអាបេនោះទេតែបតាមសារព័ត៌មានជីជីលោកអាបេហូរឈៀមចេញពីកងហើយសំណប់មិនដឹងខ្លួននិងមានសញ្ញាសង្គមរស់លោយនៅពេលបញ្ជូនទៅកាន់មុនទីពេទ្យហែនឈួរអោសតជាបាលឯកទេសសន្លាក់សសាយឆ្អឹងសាច់ដុំ